អោស្គុនកញ្ញានិងខេមរៈសេរីមុនចាប់ដៃគូគ្នាជាថ្មីទទួលបានការគ្រប់គ្រងខ្លាំងពីទស្សនិកជនមេឃងងឹតតាបចាប់ដូនតាយំកូនលូនរងមុនមិនអោយអ្នកគ្រប់គ្រងខកចិត្តឡើយស្របពេលដែលពិធីប្រជុំបិណ្ឌកាន់តែគៀកខិតមកដល់ពេលនេះកំពុងតារាចម្រៀងអោស្គុនកញ្ញានិងខេមរៈសេរីមុនបានចាប់ដៃគូសម្ដែងនិងច្រៀងបទចម្រៀងថ្មីដែលមានចំណងជើងថាប្រជុំបិណ្ឌដល់ហើយដែលកំពុងតែទទួលបានការគ្រប់គ្រងខ្លាំងពីសំណាក់មហាជន ថាត់នៅក្នុងសំលៀកបំពាក់ប្រពៃណីខ្មែរយ៉ាងស្រស់ស្អាតអ្នកនាងអោស្គុនកញ្ញានិងលោកខេមរៈសេរីមុនបានបញ្ចេញសូរសៀងនិងរលឹកគុណពុកម៉ែដូនតាជាពិសេសដាក់អារម្មណ៍កំភ្លេចគុណព្រះរស់នៅក្នុងឱកាសខែភ្ជុំបិណ្ឌដោយអមរួមជាមួយឧបករណ៍ភ្លេងខ្មែរត្រោខ្មែរខ្សែ3ត្រោអ៊ូខ្លុយសាដៀវជាបីដងវែងស្គរដីប៉ីអប្រគំឡើងយ៉ាងពិរោះក្រលួយក្នុងបទភ្ជុំបិណ្ឌដល់ហើយដែលផលិតឡើងជាពិសេសសម្រាប់ប
ដែលបានបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនេះគឺជាការបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនេះគឺជាការបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនេះគឺជាការបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនេះគឺជាការបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនេះគឺជាការបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនេះគឺជាការបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយនេះគឺជាការបង្ហាញពីការគោរពចំពោះអ្
ฉันได้บอกนางอ่อนรีบคลุนวนรู้เรื่องเปรอะเอ๋ยเปรอะรุ่งตันติ้งชมวงก่อนฉันได้บอกนางอ่อนรีบคลุนวนรู้เรื่องបាទនេះគឺជាបទថ្មីរវាងកពូតារាចម្រៀងអោស្គុនកញ្ញានិងលោកខេមរៈស្រីមុនដែលមានចំណងជើងថាភ្ជុំបិណ្ឌដល់ហើយកំពុងតែទទួលបានការគាំទ្រខ្លាំងមែនទែនពីសំណាក់ទស្សនិកជន